ភ្ញៀវទេសចរចូលអង្គរនៅឈរមាសទី1កើនឡើងខ្លាំងគួរឲ្យកត់សម្គាល់គ្រឹះស្ថានអង្គរបានបង្ហាញថានៅក្នុងរយៈពេល1ឆមាសទី1ដើមឆ្នាំ2021នេះចំនួនភ្ញៀវទេសចរបរទេសដែលចូលទស្សនាប្រាសាទអង្គរនិងចំណាយលុយទិញសមុទ្រគឺសុទ្ធតែមានកំណើន ស្ថិតិដែលបានប្រកាសនៅថ្ងៃទី1ខែកក្កដាឆ្នាំ2021បានឲ្យដឹងថាគ្រឹះស្ថានអង្គរបានទទួលប្រាក់ចំណូលជាង22,350,000ដុល្លារពីការលក់សមុទ្រឲ្យភ្ញៀវទេសចរអន្តរជាតិចូលទស្សនារមណីយដ្ឋានអង្គរជាង50ពីម៉ឺននាក់ប្រភពដដែលបានអះអាងថាក្នុងរយៈពេល6ខែចាប់ពីខែមករាដល់ដំណាច់ខែមិថុនាឆ្នាំ2021នេះភ្ញៀវទេសចរទិញសមុទ្រចូលទស្សនាអង្គរ មានចំនួន5,235,000កើនឡើង35%បើធៀបរយៈពេលដូចគ្នាឆ្នាំ2023និងទទួលបានប្រាក់ចំណូលចំនួនជាង22,335,000ដុល្លារកើនឡើង36%ប្រាំភាគរយសេចក្តីប្រកាសព័ត៌មានដដែលបានបន្ថែមថាសម្រាប់ខែមិថុនាឆ្នាំ2021នេះមានភ្ញៀវទេសចរអន្តរជាតិ ទិញបានចូលទស្សនាអង្គរមានចំនួន49,692កើនឡើង70%បើធៀបនឹងឆ្នាំ2023កន្លងទៅកើនឡើងជាង20%និងផ្ដល់ចំនួនថវិកាចំនួន2.15លានដុល្លារកើនឡើង7.14%នៅក្នុងសេចក្តីប្រកាសព័ត៌មានបង្ហាញដែរថាការលក់បានឲ្យអ្នកទេសចរអន្តរជាតិចូលទស្សនាប្រាសាទកោះកេរ រយៈពេល6ខែឆ្នាំ2021នេះមានចំនួន18,828នាក់ជាមួយនឹងចំណូលថវិកាមានចំនួន 165,620ដុល្លារមង្គុលអាស៊ីខេមបូឌាឱកាសផ្តល់ជូនក្នុងតម្លៃពិសេសសម្រាប់អ្នកចង់ខ្លាយជាដៃគូលក់ដុំនិងលក់រាយខាងយើងខ្ញុំមានសាប៊ូជាច្រើនប្រភេទសាប៊ូបោកគក់ទឹកក្រអូបបន្ទន់សាច់ក្រណាត់សាប៊ូលាងចានទឹកបាញ់ជូតកញ្ចក់សាប៊ូលាងដៃ មង្គុលអាស៊ីលេខ1ឯកទេសកំចាត់ស្នាមប្រឡាក់និងមានក្លិនក្រអូបស្រស់ស្រាយមង្គុលអាស៊ីមានទីផ្សារស្រាប់នៅគ្រប់បណ្ដាខេត្តក្រុងនិងលក់ដាច់នៅគ្រប់ផ្សារទំនើបក្នុងប្រទេសកម្ពុជាសម្រាប់ឲ្យអតិថិជនអាចជឿទុកចិត្តបានមង្គុលអាស៊ីភ្លឺចែងចាំងដូចថ្មីសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមរយៈលេខ 073 375 61 42 42 9018 សូមអរគុណ